កាលខ្ញុំនៅក្មេងៗនៅតាមភូមិយើងសម័យជិះបងប្អូនយើងជាប្រភេទមនុស្សឆ្នាំទសវត្សរ៍កើតនៅទសវត្សរ៍70ទៅពេលអញ្ចឹងទៅយើងមានAndroid មានអ៊ីនធឺណិតមានអីលេខ